ចាស្ដីបងអឺបងឯងត្រូវការចង់កំងមុតសក់ឬក៏ចង់ធ្វើសក់អីដែរបងអាចអឺជំរាបប្រាប់ខ្ញុំបាន ឯងគ្រាន់តែជាអ្នកដែលអ្នកធ្វើហេណាថៃអ្នកលក់តើអីបើតាមបានចុចទូរស័ព្ទចុចអីអត់ខ្ញុំមកយូរហើយណាបើតែអ្នកឯងមិនចាប់អារម្មណ៍បើជាអាពេលខ្ញុំចុចកណ្ដឹងមកញ៉ាំបានអ្នកឯងចាប់អារម្មណ៍ហ៎ហើយអ្នកឯងគឺទៅធ្វើស្អីភ្លេងអ្នកឯងទុកឯណាហ៎ទុកអីណាហឹមបើមនុស្សដូចខ្ញុំនេះវាចិត្តធေါ်ចិត្តធေါ်ណាស់តែបើណាបើខ្ញុំនេះមិនចិត្តធေါ်ទេណាអ្នកឯងដឹងកបិទហាងហ្នឹងអីដឹងថាខ្ញុំជាណាគេខ្ញុំគឺជាកូនសេដ្ឋីម្នាក់ម៉េចខ្ញុំមកហ្នឹងណាមានកិត្តិយសខ្លាំងណាឥឡូវអ្នកឯងធ្វើសក់ខ្ញុំលឿនទៅបើអត់ចង់មានរឿង អូចាចាអ្នកចាចាអ្នកអញ្ជើញទៅអង្គុយកន្លែងណាអូសក់អ្វីដែរអ្នក អីហាចង់បានមកសក់រួញដើរទៅចូលរួមកម្មវិធីហើយទម្លាក់អ្នកយល់អត់បើអ្នកធ្វើមិនស្អាតណាខ្ញុំនឹងឲ្យអ្នកឯងបិទតបហើយចាំមើលទៅ ហេតុតែកូនលោកសុថៃទេអាកុំអីផ្ទះងាប់មកអាព្រមហៅឯងឯងអាដឹងចូលមកឯងនៅបចាំឯងទៀតចារួចរាល់ហើយអ្នកនាង អាលើកក្រោយឲ្យវាល្មមល្មមទៅបានហើយកុំអីខឹងណាអើយយើងនឹងចុចលេងចូលនៅទីនេះទៀតហើយបានហើយយើងទៅហើយយើងឲ្យលុយហើយ ចា